បាទសួស្តីមួយទាំងអស់គ្នាបាទថ្ងៃនេះគឺយើងចេញកូនតសៃបាន2គូដែរបងប្អូនហ្នឹងហើយអញ្ចឹងទី1គឺនៅក្នុងខេត្តបងប្អូនខាងស្រុកមង្គលបុរីយើងនេះឯងបាទបើគិតពីមង្គលបុរីមកផ្ទះខ្ញុំគឺប្រហែលជា10គីឡូលើស10គីឡូជាងបងប្អូន10គីឡូគាត់មកយកដល់ផ្ទះបាទមករើសពណ៌ដល់ផ្ទះមក2នាក់គ្នាគាត់បាទហើយគាត់យកពណ៌ដូចជាសលាយខ្មៅមួយហើយពណ៌សលាយប្រផេះមួយបងប្អូនយីមួយឈ្មោះមួយហើយទី2នោះគឺផ្ញើទៅខាងភ្នំពេញបាទភ្នំពេញបងប្រុសនៅខាងចកាដូងគាត់យកមកគូដែរញីមួយឈ្មោះមួយគឺគាត់យកពណ៌ក្រហមបាទក៏ក្រហមទាំងពណ៌ក្រហមត្នោតនឹងមួយហើយសលាយខ្មៅដូចខ្លះខំផាន់ដានឹងមួយបងប្អូនបាទហើយសកម្មភាពដែលខ្ញុំថតនេះគឺខ្ញុំរៀបចំដាក់ផ្ញើទៅខាងភ្នំពេញបងប្អូនដោយសារខាងប្អូនមង្គលបុរីគាត់មកយកគឺខ្ញុំបានថតវីដេអូទេបាទអញ្ចឹងតែថ្ងៃនេះគឺយើងចេញបាន2គូបាទខាងមង្គលបុរីស្រុកមង្គលបុរីអ្នកក្នុងស្រុកជាមួយគ្នានឹងមួយបងខាងភ្នំពេញនឹងមួយគូដែរបាទអញ្ចឹងបាន2គូបាទអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានរាល់វីដេអូក៏ដូចជាតែងតែជួយគ្រប់គ្រងជួយទិញបាទហើយបងប្អូនត្រូវការកូនតនសាយឬក៏មេបាអីអាចឆាតជួប page ក៏បានបាទ Telegram ក៏បានមកអរគុណច្រើនបងប្អូនទាំងអស់គ្នា។